តែកំណត់ប្រធានយ៉ាងម៉េចអានប្រធានសិនមកអូខេចឹងលំហាត់ហ្នឹងគេធ្វើយ៉ាងម៉េចណៃម៉េចកតាអូខេបាទโอเคไม่ติดโอเคให้กูตารางไงอืมអរេអានឹងមានដាក់ NH ចឹងឯណោះដាក់នោះអឺដាក់ហ្នឹងមិនទៅហេដាក់នេះមកមិនទៅដាក់រឹសហ្នឹងមកដាក់រឹសហ្នឹងមកកាន់តែខោទៀតធំជាងស្វាសូនដក2ដក1បូកអណនអឺ0ណៃណាហើយអាក្រោមអារបាហ្នឹងគូឲ្យផ្លៃតិចទៅទុកសេចម្លើយបងបាទឯគូវែងសេចម្លើយមកយើបាទទុកសេចម្លើយក្រោមហ្នឹងហ្មងមើលមេគុណអាយើងបូកឲ្យដកបាទចម្លើយយកច្រឡោះណាច្អល់ច្រឡោះកហើយច្រឡោះនេះច្រឡោះនេះមានច្អល់ក្រមទេដេស្មើដេស្មើអត់មកទៅអិចស្មើវិញអិចរបស់វិញត្រូវឯងដេស្មើអីបងកចកសេស្រួលមើបងកចកហ្នឹងញាប់ទៅណាឈ្មោះអីវាណាក់ទីម៉ានអត្យដៃគាត់មួយបាទអីហេតុអីបានយើងដាក់ធំជាសូនដាច់ហើយសារវានៅភីអីភីបែងហើយចុះអាលក្ខខណ្ឌអីខាងលើមិនអត់យើងអត់ដាក់លក្ខខណ្ឌមូលហេតុអី
ភិយោដោយសារវាជាពហុធាវាមានន័យហើយអញ្ចឹងហ៎បាទតោះទៅទៀតបាទបាទមកទៀតចប់ទៅបាទអរគុណទៀតដៃគាត់មួយ3យើលើទៅស្ដាប់អត់បានធំជាឬស្មើសូនហើយមិនទៅតូចជាងបាទធំជាស្មើសូនតូចជាងខុសហើយបាទហេតុអីបានយើងដាក់នឹងខុសពីសូនអូខេតាំង1 2មកយក1 2ហ្នឹងមកធ្វើមកអត់មានទាញយកទេអាហ្នឹងធ្វើម៉េចដាក់ឲ្យវាស្មើសូនសិនអីហើយមកទៅទាញយកហើយអើអីគូតារាងហ្នឹងឯងគូតារាងឡៃហ្នឹងហ្មងចាំតិចទៀតចាំលុបឡៃនេះដកប៉លបងប៉លអណាដកអណននោះអាយដាក់សូននេះមិនចូលចិត្តផ្លិចសូននឹងម៉េចសូនហ្នឹងតើអត់ដាក់ខុសហ៎តែបើសិនរឿងនៅភៀបបាញ់គេដាក់សូនទេគេដាក់ផ្ទាត់ពីរស្របស្របគ្នាអាហ្នឹងករណីបើចំរឹសដែលនៅភៀបបាញ់តោះអញ្ចឹងគេអាចជិះបានដេអងដេអងស្មើអីដេអងពីណាទៅណាទៀតនឹងសេច្បាស់តិចគ្នាវាដូចវាចឯគ្នាវាទាំងឆ្វេងវាទាំងស្ដាំឯគ្នានឹងដាក់ឲ្យត្រង់ត្រង់មើលអើតោះលេខ2លេខ2ទាយរក x មកខុសពីប្រមាណណាំងអញ្ចឹង7វាចောက်ចំ7នោះឯងមែនទេអញ្ចឹងអានឹងវាទៅដាក់ក្នុងកញ្ចក់វិញអញ្ចឹង1សប2មកយកមួយវាសោះពីរអឺ
បសពអានោះប្រជុំហ្នឹងលេខ2ណាសេច្បាស់តិចមើលមួយបសព2ឥឡូវយើងឃើញថា7នៅឯណា7នៅកន្លែងនោះណាអញ្ចឹងកន្លែងនឹងប្រើគ្នាអញ្ចឹងយើងដាក់ធ្វើម៉េចវងកញ្ចក់វិញអញ្ចឹងចុះបន្ទាត់មកដេស្មាសេមកដែលតែកន្លែង7នឹងដាក់វងកញ្ចក់យើងដាក់លេខជន់គ្នាឃើញអត់ហ្នឹងហើយ7ហ្នឹងយើងដាក់មកកញ្ចក់វិញណែអេមកវិញពួកអីអូខេឡើងបកស្រាយលំហាត់អីគេអេប្រយ័ត្នទៅណាគាត់និយាយអស់បងបកស្រាយកុំខាច់ដែនកំណត់ដែនកំណត់ហ៎នេះយល់ទេបើលើកដូចគ្រូប្រាប់រហូតតែកំណត់ណាលំហាត់យ៉ាងម៉េចមើលប្រាប់តិចមើលអានេះ x ស្មើអីអានទៀនសិនបាទអញ្ចឹងលំហាត់ហ្នឹងបំណងយើងចង់ធ្វើអីរកអីរកស្អីគេលំហាត់ហ្នឹងចង់រកអីបាទរដែនកំណត់ហើយដើម្បីរដែនកំណត់នៃប្រធានហ្នឹងគេត្រូវធ្វើម៉េចលក្ខខណ្ឌយ៉ាងម៉េចខ្លះអាពីបែងដាក់ខោវិសោនតាសេមកបាទហើយចាំមិនទៀតនិយាយលឺលឺចូលរៀងពិសេសហ่ะទៀតបាទបាទសេមកអូខេបាទបាទសេមកតែមកដាក់ច្បាស់ច្បាស់មកអីខ្លះម្លែងកលនឹងយ៉ាងម៉េចម្លែងកលនឹងលោកតាដោយអំបាទអំនឹងស្អីចំណុចមែនអូខេកលនឹងកលតាមអីតាមអេជីក្រេតបាទមែនទេកលតាមមីតើពេអីមិនទៅកលតាមអេជីក្រេតវិញ
អឹមព្រីមនឹងជាអីអឹមព្រីមនឹងតំណាងឲ្យអីអឹមព្រីមនឹងជាអីភាពយីវៃអឹមព្រីមនឹងជារូបភាពរបស់ចំណុចអមបាទអឹមព្រីមនឹងជារូបភាពហ្នឹងហើយអញ្ចឹងតបជាក់ខាងលើផងវិកតើពេហ្នឹងមានគូអរដនេម៉ានជាក់ខាងលើអេប៊ីបាទអញ្ចឹងបានរូបមុនមួយហ្នឹងមែនទេណាតោះរូបមុនអីតទៀតឡាញ់ឆ្លោះឡាញ់ឆ្លោះមានរូបមុនច្រើនទេបាទច្រើនតោះបែរមកនេះវិញបាទតោះអ្នកនៅកន្លែងមើលគ្នាយើងណាគាត់ឡើងមកសេរូបមុនម្លែងឆ្លោះអាហ្នឹងបានន័យថាឆ្លោះធៀបនឹងអាក់ស៊ីហ៎អរូបមុនម៉េចអាក្បៀននោះសេស្រួលមើលបាទសេស្រួល4ក្បៀនអញ្ចឹងអានឹងឆ្លោះធៀបនឹងអាអរណេអញ្ចឹងអរណេមានរូបមុនម៉េចណងនេះអាក្បៀននោះទៅសេស្រួលច្រឡំតលទៅសេស្រួលបើអញ្ចឹងវាច្រឡំមួយដកអាទៀតឆ្លោះគ្នាធៀបនឹងអីទៀតអ៊ីក្រិចស្មើកាវាមានឆ្លោះគ្នាអ៊ីក្រិចស្មើកា x ស្មើ5មែនអត់អាសិរុបមុនដែលរៀនហើយល្អអីកូននេះចាំរុបមុនច្រើននេះនេះតែយ៉ាងគេចាំរូបមុនណែបាទហាក់ដល់ A B ហ៎ឲ្យទៀតត្រាច់មក X B នឹងដាក់ឲ្យស្រួលច្រឡំជាមួយនឹងដកលើយអឺណូអាស្អាខ្មៅបាក់ពីនោះស្អីនោះចោលចេញនោះបាទអញ្ចឹងអាហ្នឹងរូបមុនបំលែងឆ្លងហ៎តោះចុះដល់បំលែងអីទៀតឡាញ់វិលឡាញ់វិលឡាញ់វិលមានធៀបមួយមុំអីខ្លះមុំ90 180និងដក90មែនទេឬក៏270មែន270ហ្នឹងគឺហើយនឹងដក90ហ្នឹងរត់មុនតែមួយឯងដល់ហើយទៀតអ៊ីក្រិចក្រិចអ
បាទទៀតនឹងមុំប៉ុន្មានទៀត108បាទតាមមុំដក90ហ្មងទៅសួរចាំដក90ក៏បានឬក៏200 270បាទអាហ្នឹងបំលែងអីឆ្លោអូអូបំលែងវិលអូអេមិនដែររៀនបំលែង3ឯងមានអារម្មណ៍យល់ទេអាកូនឈ្មោះអីតែដៃគាត់មួយទៅលែងអីទៀតអើតោះតាមបកើតោះកើតឲ្យធ្វើមកអីកូនសិននៅកន្លែងលាញ់លំហាត់អីដាក់លំហាត់ហ្នឹងខ្លួនឯងមិនចាំច្រឡងតាមគេទេយល់គេឲ្យចំណុច A ទី3ហីម៉េចចឹងដាក់ចេះទៅរករូបភាពនៃ A ចឹងទៅអាពេសិនណាពេនឹងដាក់ព្រួញផងព្រោះវាជាបិចតើអីលុបឲ្យស្អាតចឹងប្រតិបតាពេញហ្នឹងឯងមើលធ្វើស្អីខ្លះនឹងបានអមយកមកវៀតណាមមើលបញ្ចូលតិចមើលយកនោះមកចូលឲ្យចំ21នឹងបានមកវៀតណាបូកលេខនឹងបានមកវៀតណាចូលមកនេះយើងឲ្យសំចៃអូខេនេះបានមកអូខេនេះចំនួនលេខ XY និង AY របស់ជុះ2បូក1នឹងមិនទៅបាន2បូក1មកវិញណាដូចសាររង្វាន់ X បូក A នេះតាមជា A អូខេចុះ B វាហ្មង B 3 B 2ហើយនឹង Y 3អូតោះតទៀតតកតងនឹងបំលែងឆ្លោះម្ដងមួយណាខ្លាញ់មួយណាឆ្លោះគ្នាទៀតនឹងអីអាប់ស៊ីអូខេអញ្ចឹងគាត់យកឆ្លោះគ្នាទៀតនឹងអាប់ស៊ីឆ្លោះគ្នាទៀតអាប់ស៊ីត្រូវមើលរូបមុននោះបាទ A ដល់ B
រូបមុនសិនមកចតាង AB បានអត់បានបាទចឹងក៏តាង XY ក្រិចក៏បាន AB ក៏បានបាទចាប់ហើយម្លែងទៀតម្លែងអីម្លែងវិលវិលស្រឡាញ់មុំណា180ស្រួលចាំបាទអនុស្អីឲ្យហេសេសួរពលឲ្យអីបៃទេណាប្រាប់មុំហងវើធៀបមកមុំណាបាទយើងអត់ដាក់មុំទេមិនដឹងមុំណានេះមុំ180ចិត្តអូថែមចិត្តផងធៀននេះយើងកាត់កាត់កាត់ទេណាបាត់យើងទៅរៀបរាប់ជាងនឹងដកអាដកបេនឹងសេឲ្យច្បាស់ច្បាស់មើលឃើញសោះទូចតដាក់កាយយឹតមើលក៏តាមបច្ច្រាសពីសម្ពោសម្ពោដាក់ XY ក្រិចក៏ដាក់ AB ដល់សម្ពោដាក់ AB ក៏ដាក់ XY ក្រិចអានេះហើយអូនឡើងមកទៅអីមិញហ្នឹងរកអីគេទៅលំហាត់រកសាច់បងឡៃឡៃម៉ានឆ្លងទៅបងបាត់តែដៃគាត់មួយ